ថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំសូមអនុញ្ញាតលើកយកបទល្មើសមួយទៀតដែលពាក់ព័ន្ធទៅនឹងបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដែលហៅកាត់ឬក៏ហៅឲ្យងាយយល់ថាបទល្មើសឆបោកតាមប្រព័ន្ធអនឡាញឬក៏តាមអនឡាញបាទភាសាអង់គ្លេសថា online scam ហ្នឹងនៅក្នុងនេះខ្ញុំកាលណាខ្ញុំសូមលើកយកបទល្មើសមួយគឺបទល្មើសជ្រើសរើសឬបណ្ដុះបណ្ដាលអ្នកដទៃឲ្យចូលរួមប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាបទល្មើសនេះមានចែងនៅក្នុងច្បាប់ស្តីពីការប្រឆាំងនឹងបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាមាត្រា7ដែលក្នុងនេះគឺបានសរសេរអំពីអំពើជ្រើសរើសឬបណ្ដុះបណ្ដាលអ្នកដទៃក្នុងគោលបំណងឲ្យចូលរួមប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាការជ្រើសរើសគឺបងប្អូនបានឃើញតាមបណ្ដាញសង្គមនិងតាមការបិទផ្សាយនៅកន្លែងនេះកន្លែងនោះជាខិត្តប័ណ្ណក្រដាសតូចៗមួយចំនួនធំហើយកន្លងទៅក៏ប៉ុន្តែមួយរយៈចុងក្រោយនេះគឺស្ងប់ស្ងាត់គួរឲ្យកត់សម្គាល់ពោលគឺការជ្រើសរើសមនុស្សបាទគ្រប់មធ្យោបាយទាំងអស់ហ្នឹងហើយហើយជាពិសេសគឺគេប្រើមធ្យោបាយបណ្ដាញសង្គមនឹងឯងដើម្បីជ្រើសរើសតាម TikTok តាម Messenger តាម Facebook បាទតាម Telegram តាម WhatsApp និងតាមបណ្ដាញសង្គមផ្សេងៗដទៃទៀតហើយគេច្រើនប្រើពាក្យថាមិនចាំបាច់មានបទពិសោធន៍ទេមិនគិតអំពីកម្រិតវប្បធម៌បណ្ណាបណ្ណីទេបាទហើយឲ្យតែមានចិត្តចង់ធ្វើចង់ចេះចង់ដឹងហ្នឹងហើយហើយនឹងមានការបណ្ដុះបណ្ដាលណែនាំមុននឹងធ្វើការងារជាពិសេសគឺទទួលបានប្រាក់ខែខ្ពស់និងប្រាក់ឧបត្ថម្ភផ្សេងផ្សេងដទៃទៀតនេះហើយគឺជាការជ្រើសរើសរបស់ក្រុមនៃជនល្មើសធ្វើឲ្យបងប្អូនយើងមានការយល់ច្រឡំថានោះគឺជាការពិតនោះគឺជាការងារសុចរិតត្រឹមត្រូវចំពោះអំពើបណ្ដុះបណ្ដាលវិញបានន័យថាគេយកយើងទៅបង្រៀនគេយកយើងទៅណែនាំឲ្យចេះឲ្យយល់ឲ្យដឹងឲ្យមានសមត្ថភាពធ្វើសកម្មភាពតែសកម្មភាពនោះវាខុសច្បាប់បាទអញ្ចឹងជារួមគឺការបណ្ដុះបណ្ដាលសំដៅទៅលើការធ្វើឲ្យយល់ធ្វើឲ្យដឹងធ្វើឲ្យចេះនៅវិធីនៅមធ្យោបាយនៅល្បិចកិច្ចកលផ្សេងផ្សេងដែលល្បិចកិច្ចកលវិធីមធ្យោបាយទាំងអស់នោះចំណេះទាំងអស់នេះគឺវាខុសច្បាប់ដើម្បីឲ្យយើងប្រព្រឹត្តនៅអំពើខុសច្បាប់បាទអញ្ចឹងជារួមបើការបណ្ដុះបណ្ដាលនៅវិធីនៅមធ្យោបាយនៅចំណេះដឹងនៅល្បិចកិច្ចកលដែលខុសច្បាប់គឺនាំឲ្យការបណ្ដុះបណ្ដាលនោះខុសច្បាប់ហើយបើសិនជាការបណ្ដុះបណ្ដាលនោះវាខុសច្បាប់ហើយនោះហើយរុញទៅឲ្យមានការចូលរួមប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដែលគឺជាអំពើខុសច្បាប់គឺនាំឲ្យជាបទល្មើសដែលត្រូវទទួលខុសត្រូវព្រហ្មទណ្ឌបាទគឺពន្ធនាគារនិងពិន័យជាប្រាក់ជាដើមឥឡូវយើងក៏លេខមកមើលការផ្ដន្ទាទោសវិញម្ដងតើបទជ្រើសរើសឬបណ្ដុះបណ្ដាលអ្នកដទៃឲ្យចូលរួមប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានេះត្រូវផ្ដន្ទាទោសកម្រិតណាទាំងទោសព្រហ្មទណ្ឌពោលគឺដាក់ពន្ធនាគារនិងពិន័យជាប្រាក់គឺត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី200លានរៀលទៅ500លានរៀលបាទនេះគឺជាបទល្មើសនៃទូទៅធម្មតាក៏ប៉ុន្តែបើសិនជារកឃើញថាមានស្ថានទម្ងន់ទោសទោសត្រូវអនុវត្តផ្សេងពីនេះនៅក្នុងមាត្រា7នៃច្បាប់ស្តីពីការប្រឆាំងនឹងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដែលចុះហត្ថលេខាប្រកាសឲ្យប្រើដោយសម្ដេចប្រមុខរដ្ឋស្ដីទីគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺបើសិនជាអំពើនេះប្រព្រឹត្តដោយប្រើអំពើហិង្សាបើនៃការជ្រើសរើសការបណ្ដុះបណ្ដាលហ្នឹងណាដោយទារុណកម្មឬអំពើឃោរឃៅទៅលើអ្នកដែលយើងជ្រើសរើសអ្នកដែលយើងបណ្ដុះបណ្ដាលនោះបាទពោលគឺទៅលើជនរងគ្រោះនោះឯងទី2ដោយមានការចាប់ការឃុំឃាំងឬការបង្ខាំងបានន័យថាទៅចាប់បង្ខំគេឲ្យមកចូលទីតាំងរបស់ខ្លួនដើម្បីខ្លួនបណ្ដុះបណ្ដាលនិងប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាឃុំឃាំងគេមិនឲ្យគេចេញទៅណាបាទនៅពេលដែលគេចូលមកគេដឹងអំពីឧបាយកលល្បិច ផ្សេងផ្សេងរបស់ក្រមជនល្មើសហ្នឹងគេចង់ចេញទៅវិញយើងមិនឲ្យគេចេញឬក៏យើងយកគេមកគឺចាក់សោនៅក្នុងបរិវេណរបស់យើងឬនៅក្នុងបន្ទប់តែម្ដងបង្ខាំងមនុស្សបានន័យថាគម្រាមកំហែងមិនឲ្យចាក់ចេញពីកន្លែងណាមួយបើហ៊ានតែចាក់ចេញពីកន្លែងនោះគឺយើងនឹងរងនៅគ្រោះថ្នាក់ផ្សេងផ្សេងទាំងខ្លួនឯងឬក៏សាច់ញាតិរបស់យើងជាដើមឡាបាទបើសិនជាការប្រព្រឹត្តការជ្រើសរើសការបណ្ដុះបណ្ដាលនោះដោយបណ្ដាលឲ្យមានមនុស្សស្លាប់អញ្ចឹងការបណ្ដុះបណ្ដាលរបស់យើងនេះក្នុងបន្ទប់ឬក្នុងបរិវេណនេះដោយអំពើផ្សេងផ្សេងនានាបណ្ដាលឲ្យបុគ្គលនោះស្លាប់បុគ្គលដែលយើងជ្រើសរើសបុគ្គលដែលយើងបណ្ដុះបណ្ដាលនោះស្លាប់បាទមួយទៀតបើសិនជាការជ្រើសរើសការបណ្ដុះបណ្ដាលនេះដោយដឹងថាបុគ្គលដែលត្រូវបានជ្រើសរើសឬបណ្ដុះបណ្ដាលនោះគឺជាជនរងគ្រោះនៃអំពើរត់ពន្ធមនុស្សឬអំពើជួញដូរមនុស្សអញ្ចឹងក្រុមជនល្មើសវាដឹងថាបុគ្គលដែលជ្រើសរើសដែលយកមកបណ្ដុះបណ្ដាលនេះគឺជាបុគ្គលដែលគេបាទរត់ពន្ធពីប្រទេសមួយមកចូលប្រទេសមួយឬបុគ្គលនេះជាជនរងគ្រោះនៃអំពើជួញដូរមនុស្សអានឹងគឺជាស្ថានទម្ងន់ទោសតើស្ថានទម្ងន់ទោសត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារនិងពិន័យជាប្រាក់កម្រិតណាបើសិនជាមានចំណុចទាំង4នេះកើតចេញពីអំពើប្រព្រឹត្តរបស់ជនល្មើសទៅលើជនរងគ្រោះក្នុងការជ្រើសរើសក្នុងការបណ្ដុះបណ្ដាលត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំនិងពិន័យជាប្រាក់ពី500លានរៀលទៅ1ប៊ីលានរៀលនេះគឺជាបទបញ្ញត្តិនៅក្នុងមាត្រា7គឺបទជ្រើសរើសឬបណ្ដុះបណ្ដាលអ្នកដទៃឲ្យចូលរួមប្រព្រឹត្តអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដែលមានបញ្ញត្តិនៅក្នុងច្បាប់ស្ដីពីការប្រឆាំងអំពើឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាហើយបានប្រកាសឲ្យប្រើនៅថ្ងៃទី6ខែមេសាឆ្នាំ2026ក្នុងព្រះបរមនាមនិងតាមព្រះរាជត្រាស់បង្គាប់ពលគឺសម្ដេចប្រមុខរដ្ឋស្ដីទីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងនាមព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចឹងទេខ្ញុំកណ្ណាខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់ទាំងជនរងគ្រោះដែលត្រូវគេជ្រើសរើសត្រូវមើលព័ត៌មានដែលគេជ្រើសរើសនោះតើវាសមគួរវាសមរម្យវាត្រឹមត្រូវថានឹងទៅធ្វើបំពេញការងារត្រឹមត្រូវសុចរិតដែរឬទេបាទមិនចាំបាច់គិតអំពីចំណេះដឹងកម្រិតវប្បធម៌មិនចាំបាច់មានបទពិសោធន៍ត្រូវគេយកទៅបណ្ដុះបណ្ដាលទទួលបានប្រាក់ខែច្រើននិងប្រាក់ឧបត្ថម្ភនានាឬក៏អត្ថប្រយោជន៍ផ្សេងៗដទៃទៀតនោះអាហ្នឹងត្រូវប្រយ័ត្នប្រយែងដែរត្រូវមើលឫសគល់ត្រូវមើលសាវតានៃអ្នកជ្រើសរើសឬក៏ក្រុមហ៊ុនជ្រើសរើសឬតួអង្គជ្រើសរើសនោះឲ្យបានប្រកបវិជ្ជាសិនបាទហើយការបណ្ដុះបណ្ដាលអំពើខុសច្បាប់គឺស្មើនឹងបទល្មើសហើយបាទមិនតល់តែបុគ្គលនោះយកអ្នកបណ្ដុះបណ្ដាលនេះទៅប្រព្រឹត្តបទល្មើសទេមិនចាំបាច់តល់តែអ្នកដែលត្រូវគេបណ្ដុះបណ្ដាលទៅចូលរួមប្រព្រឹត្តបទល្មើសទេពីព្រោះបរិញ្ញាមនុស្សអំពីអំពើខុសច្បាប់វាគ្មានចេតនាណាមួយឲ្យអ្នកដែលទទួលការបណ្ដុះបណ្ដាលនេះទៅធ្វើអំពើសុចរិតទេវាតល់តែបរិញ្ញាមនុស្សឲ្យចេះនៅអំពើសុចរិតវិធីសុចរិតមធ្យោបាយសុចរិតចំណេះដឹងសុចរិតទើបអ្នកបណ្ដុះបណ្ដាលជាសិក្ខាកាមជាសិស្សនេះនិស្សិតនេះទៅប្រព្រឹត្តអំពើត្រឹមត្រូវស្របច្បាប់អញ្ចឹងកាលណាតាបណ្ដុះបណ្ដាលអំពើខុសច្បាប់ហើយគឺច្បាស់ណាស់គោលដៅរបស់វាយកទៅប្រព្រឹត្តអំពើដែលខុសច្បាប់ដែលគឺជាបទល្មើសមានកំណត់នៅក្នុងច្បាប់ហ្នឹងអញ្ចឹងដាក់ទោសបង្ក្រាបដោយមិនអាចខានបានជាដាច់ខាតអញ្ចឹងខ្ញុំកណ្ណាខ្ញុំសូមប្រគេនគោរពនិងជំរាបជូនជាការឆ្វេងយល់ទាំងអស់គ្នាហើយចូលរួមបញ្ជាគ្រោះថ្នាក់ហើយចូលរួមបញ្ជាការទទួលខុសត្រូវព្រមត្តនតាមរយៈការមិនចូលអន្ទាក់របស់ជនល្មើសដោយដែលបទល្មើសបានកំណត់មាញ់មិញគឺជ្រើសរើសឬបណ្ដុះបណ្ដាលចំណែកខ្ញុំសូមបញ្ចប់សូមថ្លែងគុំលាសូមគោរពលាជំរាបលា។